មន្ត្រីអាវុធហត់នៅប្រទេសម្នាក់បាទជួញដូរឈើត្រូវមានប្រិយខេត្តមណ្ឌលគិរីចាប់ឡានគោះយកលុយនិយាយបាទចាប់ឡានហើយគោះជាងឡានទុំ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 យកលុយអញ្ចឹងមន្ត្រី PM លើប្រទេសម្នាក់បាទដែលរកស៊ីដឹកឈើល្មើសច្បាប់ត្រូវបានសមាគមមានប្រិយខាត់នៅប្រថ្ងៃ15ខែធ្នូឆ្នាំ2018កន្លងមកនៅចំណុចភូមិស្នែងឃុំស្រែខ្ទុំស្រុកកៅសីមាខេត្តមណ្ឌលគិរីតែមានប្រិយនោះធ្វើរឹកដូចស្រាប់ខោឲ្យឆ្កែអតែប៉ុណ្ណោះព្រោះធាតពិតមួយបាននិយាយថាខាត់បានមួយរង្ហើមចង្រិតសោះក៏ដោះលែងវិញយ៉ាងរលូនក្រោយពីមានការអន្តរាគមន៍ពីនាយខណ្ឌរដ្ឋបាលព្រៃឈើខេត្តនិងប្រធានមន្ត្រីកសិកម្មហេតុអ្វីបានទៅជាយ៉ាងដូច្នោះបើតាមប្រភពព័ត៌មានបានឲ្យដឹងថាឡានមន្ត្រីអាវុធហត្ថទីទេសខាងលើដឹកបាទដែលមានម៉ាកសាំយ៉ុងពណ៌សស្លាកលេខភ្នំពេញ 2W6620 ជារបស់មន្ត្រីអាវុធហត្ថនៅប្រទេសម្នាក់ពាក់ផ្កាយ2ឈ្មោះធឿនដឹកឈើប្រណិតពេញព្រៀបស្ទើរជារៀងរាល់ថ្ងៃចេញពីទីរួមខេត្តមណ្ឌលគិរីមកដល់ចំណុចខាងលើបាទត្រូវបានមន្ត្រីរដ្ឋបាលព្រៃឈើឃាត់ធ្វើការត្រួតពិនិត្យក្រោយឃាត់សួរនាំបាទអ្នកបើករថយន្តបានបន្តិចក៏មានការអន្តរាគមន៍ខ្វាត់ខ្វែងមួយសន្ទុះក្រោយមកក៏មានសមាជិកមន្ត្រីរដ្ឋបាលព្រៃឈើបាទធ្វើការដោះលែងដោយឥតលហេឥតលក្ខខណ្ឌនិងសម្ងាត់បំផុតករណីនេះនាយកខណ្ឌរដ្ឋបាលព្រៃឈើខេត្តមណ្ឌលគិរីបានឲ្យដឹងថាកំពុងឲ្យមន្ត្រីជំនាញនាំយករថយន្តដឹកឈើទៅរក្សាទុកនៅកន្លែងមួយតែដឹងកន្លែងណាទេបាទប៉ុន្តែជាស្ដាយរថយន្តដឹកឈើខាងលើនេះត្រូវបានធ្វើការដោះលែងបាត់ទៅហើយនេះបើតាមការអះអាងរបស់មន្ត្រីតូចតាចនៅកន្លែងកើតហេតុបើអញ្ចឹងមានន័យថាការខុកខិតដោះលែងវត្ថុតាងនៃការប្រព្រឹត្តបទល្មើសស្រស់ស្រស់យ៉ាងដូច្នេះតើលោកអ៊ុំសវណ្ណសុភ័ក្រនាយកខណ្ឌរដ្ឋបាលព្រៃឈើខេត្តខ្លាចអំណាចលោក PM កាយ2ឈ្មោះធឿនឬក៏មានការនិយាយត្រូវទៅគ្នាទទួលលៀបសក្ការៈលោកសុងខៀងប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តមណ្ឌលគិរីមិនអាចសុំការបំភ្លឺបានឡើយដល់ទូរស័ព្ទមិនអាចតាក់ទងបានពាក់ព័ន្ធនឹងការដោះលែងវត្ថុតាងខាងលើបាទគូណាតែលោកកៅអូម៉ាលីសប្រតិភូរីរដ្ឋបាលទទួលបន្ទុករដ្ឋបាលព្រៃឈើត្រូវធ្វើការបើកការស៊ើបអង្កេតឲ្យមានការស៊ីជម្រៅទៅលើលោកអ៊ុំសវណ្ណសុភ័ក្រអ៊ុំវណ្ណសុភ័ក្របាទនាយខណ្ឌរដ្ឋបាលព្រៃឈើខេត្តមណ្ឌលគិរីពីធ្នូនឹងការដោះលែងរថយន្តនិងឈើប្រណិតកាលពីព្រឹកថ្ងៃទី15ខែធ្នូឆ្នាំ2018នេះផងគូរំលឹកផងដែរថាបាទតាមសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋនៅក្នុងអាជ្ញាខេត្តមណ្ឌលគិរីមួយនេះរយៈពេលប្រមាណថ្ងៃនេះតាមច្រកណាំលាហើយច្រកអំពិលនិងច្រកឡេបាខេឈ្មោះកំពុងសម្រុកដកឈើចេញទៅប្រទេសវៀតណាមយ៉ាងកុកគ្រេងមួយយប់មិនក្រោមពី45ទៅ60ឡានហើយក៏មិនគិតបាទតាមច្រករបៀងផ្សេងផងដែរបាទគិតតែច្រករបៀងមួយនេះទេអញ្ចឹងអ្វីដែលមន្ត្រីពេលអំទេសប្រទេសម្នាក់បាទដែលបានរកស៊ីលើច្បាប់នោះហើយរថយន្តត្រូវបានខាត់នោះបាទត្រូវបានដោះលែងវិញយ៉ាងរលូនហើយក៏មិនដឹងថាយកទុកឯណាដែរឃើញតែដឹកចេញទៅវៀតណាមសោះហ្នឹងបាទអត់មានយកទុកឯណាទេព្រោះឯងរថយន្តចេញទៅបាទសមាជិកគ្នាគាត់នោះបានប្រាប់ថាចេញទៅវៀតណាមហើយប៉ុន្តែទៅយើងតាក់តងទៅខាងលើក៏ថាយកទុកមកកន្លែងបាទមកកន្លែងនេះគឺនៅវៀតណាមនៅវៀតណាមបាទបាទអញ្ចឹងវាពិតជាគួរឲ្យរីករាយបាទដែលមានមន្ត្រីដែលរាជរដ្ឋាភិបាលយើងបានបញ្ជូនឲ្យធ្វើការនោះគាត់បានធ្វើការយ៉ាងរលូនបានធ្វើការឲ្យមានការដឹកឈើយ៉ាងរលូនទៅវិញទៅមកបាទប៉ុន្តែរាជរដ្ឋាភិបាលមិនបានបញ្ជាឲ្យអស់លោកនោះធ្វើអញ្ចឹងទេបាទប៉ុន្មានថ្ងៃកន្លងមកនេះនៅឯប៉ែកខាងនោះបាទប៉ែកខែសាននោះគឺថាមានវិវាទរឿងច្រើនណាស់ដែលថារឿងរកស៊ីចំនួនឈើនេះមានទាំងសមាជិកប៉ះគ្នាជាមួយស្ថាប័នជំនាញបាទវាយគ្នាទៅវិញទៅមកបោះឌឺដងពាក្យសម្ដីតាមពិតទៅថ្ងៃមុននោះអ្នករកស៊ីឈើបាននិយាយថាលោកសីហ្នឹងគឺថាតាមពិតលោកសីហ្នឹងឈើជាស្អីតាមពិតម្នាក់នឹងចង់និយាយថាលោកសីហ្នឹងគាត់ដឹកសិតតែឈើពីរថយន្តរបស់គាត់យកសិតតែជីដុបបាទហើយមូលហេតុអីបានមន្ត្រីទាំងអស់ហ្នឹងមិនចាប់បាទបាទអញ្ចឹងហើយគាត់ខំមកចាប់ឡានគាត់ទូចទូចបាទបាទអញ្ចឹងហើយគាត់បកគាត់ខំគាត់លាត់រឿងហ្នឹងទៅបាទគាត់ថាឈើលោកសីឈើអីបាទបាទបានដឹកជីដុបបានហើយគាត់ឡានទូចទូចរត់តាមក្រោយហ្នឹងបាទប៉ុន្តែនេះដោយសារមុខចំនួនកាច់កងគ្នាបាទ
bà chẳng tới quát bản luật tới tham luật bán bê bấy mà cả lo mau nâng có vô lui pi nẻo xí chơi đây bà bật tay lực nít tập non chi tự xây na mối có bà ca trên tay bà này tha mê là tôi bán ăn bán đò con cháu bà nó bà hai chỉnh trang đò con cháu bây giờ tôi bán với mấy đồng bà khoát khoát bấp chặt đam luôn nè ăn bán mà đại hai chọn một bà chẳng bà này tha lan đăng ký đốt nữa còn cho vậy là lan gì đốt đã bỏ lục xây đập nó nghe nàng ngay mày có mình chạp phong nàng ngay à hay là chơi nó chơi xây kì nàng ngay à hay là chơi khi ông đập nó chơi ấy kì nàng ngay lục nó còn trong vậy thì chăng và chăng sẽ đập con về bàn cho bà chăng lục xây đại trường kháng mùi tiền nó cứ bàn đập lan rồi là gì đốt từ bà từ Việt Nam hay đấy bàn chèn ruồi hay cho lan con lan sầm dòng lan cái đây chẳng sao hay lấy đập ruồi bà hay ở lục nó ở chạp nào thâu nó còn thòm bán còn lên ít hạch tập về chân con gặp to sầm đây tha bà sơn chỉ lan con tranh bán bạch thì mà khai bộ khuôn miệng nào ở gì cá thì nè dạng dạng nữa chứ mà con dễ con tha ở gì mũi khnề tiệt ớt ở gì mũi khnề tiệt ớt bộ tha vô phao bây giờ kê ơi kỳ tờ đâu bà chân rừng hòn đi mà thiền âm đăng sọc sọc đăng lô này gì cứ bay thuê phí và bọc cô đại thừa ca rô xí tùm nọc nế chênh móc ở thiền âm bản đăng bà nó ngừng vô lần chân